7.4. អញ្ចឹង 3.4 ទី1គឺនរោទី2គឺប្រែតទី3អសូរកាយទី4ណែនោះញោមនៅខ້ອຍខ້ອຍញោមណែសំណាក់អីហ្នឹងញោមថាដាក់ទេវឆាញោមជាចောက်ជាងជាងបិចចាំនិយាយអីថាអេចុះអ្នកស្លាប់នឹងរួចចាក់ផុតទុកញោមគាត់ទៅដឹងថាខាងទី4បានណាគឺទេរិឆាញោមឃើញណាពិបាកអីញោមពិបាកអីញោមសត្វណឲ្យបាក់អត់ញោមបើរួចដែរម្ចាស់ឧបនិស្ស័យរួចដែរកន្លែងល្អល្អហ៎ញោមសត្វឆ្ងាញ់ឆ្ងាញ់ក៏ប៉ុន្តែតែកម្មរបស់នេះតែកើតមកចំកន្លែងអាក្រក់ទៅកន្លែងណាគេវាយដែរញោមទៅកន្លែងណាគេឆ្អប់ដែរណាអានឹងពិបាកណាញោមនេះក៏នៅឋានទី4ហៅថាឋានទេរឆានផងសត្វកណក់សត្វអីហ្នឹងញោមគិតមើលអញ្ចឹងបឋាននោះវិញយ៉ាបាយញោមយ៉ាប់យ៉ាប់ហើយបាយអំពើបាបទាំងឡាយណាដែលបានរស់រៀនមានជីវិតព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងបញ្ជាឲ្យមច្ចុរាជនឹងកាត់ក្តីតាមមនុស្សម្នាក់ម្នាក់មុននឹងការរួចចាក់ពុតពីអបាយភូមិទាំង4ហ្នឹងឲ្យស្គាល់ទេវទូតទេវទូតរបស់ព្រះសម្មាសម្ពុទ្ធគឺមាន4ទេក៏ប៉ុន្តែទេវទូតរបស់យើងមនុស្សពុទ្ធជនគឺមាន5មានដឹងឯញោមទេវទូត5ឯញោមដឹងឯងតែញោមកាត់ទុកឲ្យចិត្តឲ្យពេលទៅអាត្មាក្តីអីហ្នឹងគឺមកចាំណាចាំមកញោមទេវទូតទី1គឺការកើតទេវទូតទី2គឺចាស់ទេវទូតទី3គឺឈឺទេវទូតទី4គឺឆ្លាប់ហើយទេវទូតទី5គឺកម្មរបស់យើងហ្នឹងទាំងអស់ហ្នឹងយើងរស់សពថ្ងៃទៅអាត្មាក្តីបងប្អូនគ្រប់ព្រះអង្គក្តីមិនថាភូមិត្រកលាមិនថានៅភូមិណាខេត្តណាស្រុកណាទេហើយតែមានជីវិតរស់រៀនហ្នឹងគឺសត្វតែបរិគោទៅតែនៃការដឹងទេវទូតហ្នឹងហើយទេវទូតហ្នឹងការកំណត់ដឹងទេតាអ្នកឯងនៅភូមិណាអ្នកឯងនៅស្រុកណានៅតកោណារកគុំពោះតែញ៉ាសំបីតែព្រះតាមានពាក្យតែព្រះអង្គបានយកកំណើតកើតជាមនុស្សតពុរិស័កហ្នឹងក៏មកចាប់កំណើតជាតកូលកំសត់ទីកាបំពេញនៅបារមីជប់ទឹកទីតែគាត់ណាបរិច្ចាគទានរបស់ព្រះមានពាក្យតពុរិស័កហ្នឹងព្រះអច្ចាតែញោមអាត្មាក្តីញោមញោមក្តីហ្នឹងក៏មិនទាន់ហ៊ានលះបង់នឹងដែរណាទី1លះបង់អាយវៈយវៈហ៊ានលះបង់វិញញោមហើយញោមអត់ហ៊ានទេអាត្មាក៏អត់ដែរអត់ហ៊ានលះបង់ទេញោមចង់ឃើញមុខញោមញោមនេះថាមិនអត់ចង់ឃើញណាញោមអ្នកបាទណាសំឡេងសំឡេងគាត់បើជាងបងប្អូនសំឡេងបានឃើញមុខញោមញោមយាយយាយតាតាដែលរួចចាក់ផុតអំពីអបាយអារួចចាក់អបាយឆ្នាំ8ខែ20ថ្ងៃណាញោមគឺសំឡេងណាបានឃើញញោមញោមបើសិនតែអ្នកមានបនបើអត់បនទៀតទៅថ្ងៃហ្នឹងណាញោមគួរឆ្ងាយខ្លួនឯងផងណាញោមញោមហើយណ៎ណាចង់ស្លាប់ញោមចង់តែរស់ឲ្យញោមញោមឃើញឯងរួចផុតអស់នេះចាប់ពីអាយុ45តែមួយនេះគឺសំឡាងអាត្មាផុតឃើញសត្វអ្នកមានបុណ្យហើយបងអូនអូនអាត្មាទាំងអមញ្ញាទេតើមុនអាត្មាទៅព្រួយអាត្មាទាំងទេញោមហើយបងញោមញោមទៅក៏សប្បាយចិត្តដែរញោមព្រោះវាអស់ចាលើលោកហើយព្រោះ3ឆ្នាំ8ខែ8ថ្ងៃកន្លងទៅសិតក្របបញ្ញុំ
rồi nhôm nhôm ba chữ bắn sẽ sầm nang ở trái mình thon mặt ta thế na đầm bay nơi ca tầm ra nập nong một cút được sạch nay và ở tiếp cứ như nhôm là mình tha bờ sông mình tha chào thì ca đi thoát bốn tuần đến ngày nắng nó nắng ơi chân cứ sầm nang là nhôm và tập quan là sầm nang mấy con là bị chạy bay thì ca bốn cột sa bạc chân bây giờ đây đã kia dân vừa ở chân nà bàn chân những vừa ở tây bàn tây giang nam minh và ông tuôn ra sầm nay được vui chụp nó ngày nay bây giờ kia dục lục mừng thiệt ra bàn vừa cam và nặng tư là đại ốc cam là đại ốc bồn và cốt bàn chụp nhung nhung phần nát đó là về từ một tiết vì nó chỉ vật này cả bà qua ta mà chết ta mà chết ta mà chết ta ta mà chết ta mà chết ta mà chết nhưng mình ai cầm lọt mà nè các bạn ta nấu lại nó tại chơi cực rô đàn ông nè nó sẽ xong bọn nó xong cổ xa rồi nè cô sẽ bay tục dàng na có chứ mình ai mưa khơi nó sẽ bay